ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញស្តុកថ្មីក្តៅក្តៅគឺតកូល Mercedes Benz បងប្អូនថ្ងៃនេះចូល3គ្រឿងប៉ុន្តែ option ខុសគ្នាបងប្អូននេះគឺជា Mercedes Benz C300 4MATIC ឡើងក្រដាសពន្ធអត់បុកអត់ប៉ះហើយនេះវិញទៀតទៅបង្កាត់ពីម្ចាស់ដើមក្តៅក្តៅគឺ C300 AMG ទៅកាត់ពីម្ចាស់ដើមក្តៅក្តៅឯងបងប្អូនឡានស្អាតអត់បុកអត់ប៉ះ ហើយនេះវិញទៀតគឺទូ iX នេះមួយទៀតទូ iX C300 AMG ដូចគ្នាប៉ុន្តែ option កប់សេរីខុសពីគេខុសពី AMG ដំបូងមុនមុន AMG នេះគឺ option វាគឺ G class មាន slide កុងទ័រមានបូមឡើងចុះមានរីដូឡើងចុះបងប្អូនឡាននេះរបស់កម្រទិញដាច់វៃដូបងមលុះមាន30%អាចដកឡានបានពីការ៉ាស់ឈុនលីអូតូអរគុណច្រើនបាទ។